ហើយមួយទៀតហើយជាមួយភេសជ្ជៈស៊ូស៊ូស៊ីអាឡូវេរ៉ានៅការប្រគំតន្ត្រីដ៏អស្ចារ្យប្រចាំសប្តាហ៍ជួបគ្នារៀងរាល់ម៉ោង11ព្រឹកថ្ងៃអាទិត្យជាមួយកម្ពុជាតារាចម្រៀងល្បីៗទូទាំងប្រទេសកម្ពុជាក្នុងកម្មវិធីប្រគំតន្ត្រីស៊ូស៊ូស៊ីមញូស៊ីកលោកអ្នកនឹងទទួលបានទស្សនីយភាពសប្បាយរីករាយជាមួយបទចម្រៀងថ្មីៗគ្រប់ពលគ្រប់អាល់ប៊ុមគ្រប់ផលិតកម្មនិងគ្រប់ Band Original Song ល្បីៗក្នុងកម្មវិធីដ៏អស្ចារ្យមួយនេះចូលរួមជាមួយពួកគេនៅថ្ងៃទី17ខែមិថុនាឆ្នាំ2018លោកថើថៃសញ្ញាទឹមរដ្ឋាអ្នកទឹមកសលមហាជនកាន់តែពិសេសជាងនេះទៅទៀតលោកអ្នកក៏អាចក្រេបរសជាតិភេសជ្ជៈស៊ូស៊ូស៊ីអាឡូវេរ៉ាចូលរួមដោយសេរីក្នុងបន្ទប់ស្ទីឌីយ៉ូម៉ាស៊ីនត្រជាក់មានផាសុកភាពអាស៊ីអាគ្នេយ៍ហើយក៏មានការផ្សាយផ្ទាល់តាមរយៈស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ផងដែរតន្ត្រីស៊ូស៊ូស៊ីមញូស៊ីនាំមកជូនពិសេសដល់ស៊ូស៊ូស៊ីទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% G Park ភេសជ្ជៈប៉ូវកម្លាំងពីប្រទេសកូរ៉េកាន់តែពិសេសឥឡូវនេះ G Park មានរសជាតិថ្មីគឺ G Park Extra ជាមួយនឹងរសជាតិផ្អែមឈ្ងុយឆ្ងាញ់និងបំពេញធម្មពលបានភ្លាមភ្លាមជីផាករសជាតិនៃធម្មពលហៃបៀស្រាបៀពេញនិយមពីប្រទេសកូរ៉េ Prince Finance PLC ជាស្ថាប័នហិរញ្ញវត្ថុជំរើសទី1របស់អតិថិជនជានិច្ច